បាទសួស្តីពុកម៉ែបងប្អូនអរគ្នាក្នុងវីដេអូនេះខ្ញុំបាននឹងមកធ្វើការបើកប្រអប់ជាមួយនឹងបាទអំពូល LED Makita ដែលមានលេខ model DLM811 បាទ DLM811 នេះគឺឈ្មោះរបស់វាជាភាសាអង់គ្លេស Cordless បាទ work light បាទគេដាក់ថា Cordless បានន័យថាវាមិនបាទប្រើខ្សែទេប៉ុន្តែបាទគឺប្រភេទនេះគឺអាចប្រើជាមួយនឹងថ្មប្រភេទ 10.8 វ៉ុលក៏បាន 14 វ៉ុលក៏បានបាទមានដូចមួយទៀតសម្រាប់ភ្ជាប់បាទភ្ជាប់ភ្លើងអគ្គិសនីផ្ទាល់បាទជាមួយនឹង7ហ្នឹងបងប្អូនអរគ្នាណាអញ្ចឹងដោយសារក្នុងប្រអប់នេះมันបានរួមបញ្ចូលមកជាមួយនឹងឈុតថ្មអញ្ចឹងក្នុងវីដេអូហ្នឹងគឺខ្ញុំបានបាទរៀបចំមកជាមួយនឹងឈុតថ្មជាស្រេចសម្រាប់បង្ហាញជូនបងប្អូនអរគ្នាបើសិនជាបងប្អូនអរគ្នាបាទមើលទៅមានតម្រូវការចង់ទិញយកទៅប្រើប្រាស់បាទមួយឈុតនឹងសម្រាប់ការងារបងប្អូនអរគ្នាបាទយកទៅបោះតង់បាទយកទៅប្រើប្រាស់នៅតាមផ្ទះណាបងប្អូនអរគ្នាគឺបងប្អូនអរគ្នាអាចselectមួយឈុតនឹងតែម្ដងណាបងប្អូនអរគ្នាបាទអូខេហើយយើងមើលទៅបាទមានប៊ូតុងបាទកំណត់បាទអំពូលរបស់វាបាទ3លេខបាទ3កម្រិតចឹងទៅបាទហើយមានកន្លែងសេរីបាទជើងរបស់វាបាទបាញ់ឡើងលើជង្គង់ចឹងមកណាអូខេបាទនេះសភៅណែនាំពីការប្រើប្រាស់របស់វាបាទក្រាស់មែនទែនបងប្អូនអរគ្នាណាបាទហើយនេះខ្សែបាទវាភ្ជាប់ទៅជាមួយនឹងភ្លើងអគ្គិសនីរបស់យើងតែម្ដងបាទអគ្គិសនី220យើងហ្នឹងបងប្អូនអរគ្នាណាបាទខ្សែហ្នឹងភ្ជាប់ទៅបាទបាទនេះផ្នែកខាងក្រោយរបស់វាបាទផ្នែកខាងក្រោយរបស់វាមាន sticker មួយដែលមានបាទ spec មួយចំនួនក៏ដូចជាបាទលេខ model របស់វាណាបាទនេះបាទ DML811 បាទ DML811 មាន spec របស់វា 14.4 វ៉ុល 18 វ៉ុល battery pack អីចឹងមកណាបាទបងប្អូនអរគ្នាណាបាទហើយមាន logo brand Makita ហើយកន្លែងនេះគឺមានបាទស្នាភ្ជាប់ដុយបាទនៅពេលដែលបងប្អូនអរគ្នាបាទមិនចង់ទិញថ្មនៅឆ្នាំងសាកថែបងប្អូនអរគ្នាភ្ជាប់ដុយហ្នឹងទៅបាទជាមួយនឹងអគ្គិសនីរបស់យើងណាបាទនេះគេដាក់ថាបាទគេថានេះបាទណាអូខេអូខេតមកទៀតនៅផ្នែកខាងលើវិញផ្នែកខាងលើគឺមានប៊ូតុងចំនួន2ណាមួយនេះបាទប៊ូតុងចំនួន2គឺប៊ូតុងបាទបិទបើកសញ្ញានេះគឺសញ្ញាបិទបើកហើយសញ្ញានេះគឺសញ្ញាបាទសម្រាប់ដូរកម្រិតពន្លឺណាបាទផ្នែកខាងលើវិញគឺមាន logo brand Makita បាទហើយខាងក្នុងនេះមាន LED ចំនួន30ជាងបងប្អូនអរគ្នាបាទមួយជួរ5 2 4 6 6 5ដងបាទ30ជាងណាបងប្អូនអរគ្នាបាទអូខេបាទហើយកន្លែងគឺមានកន្លែងថ្ពក់ជាមួយនឹងខ្សែភ្លើងបាទខ្សែភ្លើងគឺយើងថ្ពក់កន្លែងហ្នឹងណាបាទកន្លែងហ្នឹងបាទដៃនេះគឺយើងសុំទប់សម្រាប់ដាក់ជើងដាក់អីចឹងទៅណាបងប្អូនអរគ្នាបាទអូខេហើយកន្លែងនេះសម្រាប់វត្ថុចឹងមកនេះបាទវត្ថុចឹងមកដើម្បីបាទសេរីបាទឥឡូវខ្ញុំស៊ូមមួយគៀនបន្តិចបាទសម្រាប់ធ្វើការមើលបានច្បាស់ណាអូខេប៉ុណ្ណេះមកបាទអូខេបាទចេញមកបាទនេះវាវល់បាទដើម្បីទុកចឹងមកបាទតែឥឡូវដល់វាដែលយើងបាទធ្វើការនេះខ្ញុំបើកហ្នឹងបាទដូចបាទនេះដូច2បាទបន្តទៀតមានដូចឆ្នុកនេះបាទដូចឆ្នុកណាខ្ញុំបើកវាបាទប្រវត្តិមកខាងលើនេះខ្ញុំវល់មកនេះបាទហើយមានបាទផ្លែបើកទៀតចូលអូខេយើងញុកចូលបែបហ្នឹងណាបងប្អូនគ្នានេះធូរខ្ញុំរត់វិញមកបាទយើងញុកចូលមកឃើញទេយើងញុកចូលមកបាទទៀតធ្វើការបាទរត់ទៅហើយដកចេញបាទបាទដោយសារគ្នាបាទហើយតែបាទតាមនៅពេលទៅចង់បានយើងចង់បានថាយើងឆ្លាតបានអញ្ចឹងណាយើងឆ្លាតបានយើងមានឈុតថ្មមួយទៀតនេះបាទហើយបង្ហាញឈុតថ្មនេះបាទនេះគឺជាប្រអប់ឈុតថ្មបាទក្នុងហ្នឹងគឺមានថ្មបាទ18វ៉ុលបាទ3អាំពែ2កូននិងឆ្នាំងសាកមួយស្រេចណាបងប្អូនអរគ្នាឥឡូវយើងមកមើលលេខកូដបាទចំពោះលេខកូដមកប្រអប់ហ្នឹងតែម្ដងគឺនេះ197 952 ដក 5 បាទឬក៏ MKP 1OF 182 បាទថ្មបាទមាន2កូនចំណុច3អាំពែណាអូខេ ហ
បាទថ្ម3អំពែ BL 18 30B ថ្មនេះគឺកន្លែងដាក់ថ្មណាបងប្អូននេះបាននៅពេលដែលយើងបើកណាហើយយើងទាញវាឡើងបាទកន្លែងនេះគឺមានបាទកន្លែងដាក់ថ្មហើយនេះសៀលរបស់វាដើម្បីទប់នៅពេលដែលប្រើប្រាស់ទៅមានខ្ទាតទឹកអីខ្លាច់វាចូលអញ្ចឹងណាអូខេប៊ូតុងខាងលើនេះគឺប៊ូតុងបើកបាទប៊ូតុងនេះគឺប៊ូតុងបិទដែរបាទបើកហើយយើងបាទបន្ថយឬក៏បន្ថែមកម្រិតពន្លឺបាទបន្ថែមថយបាទណាអូខេចឹងខ្ញុំធ្វើការព្រៀងឲ្យមើលបាទបងប្អូននេះណាអូខេខ្ញុំដាក់ចុះវិញខ្ញុំក៏ឡើងលើមកបាទមាន3កម្រិតពន្លឺពេលនេះបិទណាអូខេបាទអញ្ចឹងបងប្អូនអ្នកគ្នាឃើញណាបាទគឺបាទ LED ហ្នឹងបាទគឺបងប្អូនអ្នកគ្នាអាចប្រើជាមួយនឹងភ្លើងបាទភ្លើងអគ្គិសនីយើងគឺភ្លើង220បាទភ្លើង240 វ៉ុលហ្នឹងឬក៏បងប្អូនអ្នកគ្នាអាចប្រើជាមួយនឹងថ្មបាទ 10.8 វ៉ុលបាទរបស់18 វ៉ុលរបស់ Makita ឬក៏ 14.4 វ៉ុលរបស់ Makita ណាបងប្អូនអ្នកគ្នាសម្រាប់បងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍មកឈុតហ្នឹងនេះបាទឃើញទេបាទមួយឈុតហ្នឹងគឺត្រូវគ្នាតែម្ដងបាទមានថ្មបាទ2កូនឆ្នាំងសាកមួយបាទជាមួយនឹង LED មួយស្រាប់ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍អាចខមមិននៅខាងក្រោមវីដេអូបានណាអរគុណច្រើនបងប្អូនអ្នកគ្នាបាយបាយ